ចងាយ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 ធ្វើជូនភ្ញៀវឡើយបងប្អូនចាប៉ុកប៉ុកប្លត់ភ្លឹបភ្លឹបភ្លឹបចាច្រកថងទុកជូនភ្ញៀវអរគុណច្រើនបងប្អូនសួស្តីពេលព្រឹកព្រលឹមបងប្អូនទាំងអស់គ្នាព្រឹកនេះមកអួតរឿងការងារផ្ទះទៀតដែរបងប្អូនណាព្រលឹមឡើងលាងចានលាងឆ្នាំងអូជំហានទី1គឺលាងឆ្នាំងដាំហើយសិនអញ្ចឹងណាបងប្អូនចាបន្ទាប់មកលាងចានហើយក៏ចាប់ផ្ដើមទទួលទូរស័ព្ទចាទទួលទូរស័ព្ទពីភ្ញៀវចាពីមួយមួយដែលគាត់បានជួយទិញកង្កែបអញ្ចឹងណាបងប្អូននេះគឺកង្កែបចាភ្ញៀវគាត់ទិញរួចហើយចាអូយកកូតហ្នឹងហើយគាត់ឲ្យចាប់ចម្រុះឲ្យគាត់ចាហើយបងប្អូនមិនឆ្ងល់ថាមិនបានកែបអីឡើងរឹងកព្រឹសហ្នឹងហើយបងប្អូនចាំនឹងខ្ញុំប្រាប់ពីមូលហេតុដែលកែបពីរឹងហ្នឹងបងប្អូនចាគឺគាត់មកទិញល្ងាចមិញចា10គីឡូបងប្អូនហើយគាត់មិនមែនយកទៅលក់ឯណាបងប្អូនគឺគាត់ទិញយកទៅហូបអញ្ចឹងណាចាដល់ពេលមកមានណាបងប្អូន10គីឡូកែបមកអ្នកលក់ឯនេះថែមឲ្យអីអញ្ចឹងណាហ្នឹងហើយដល់ពេលថែមហ្វេងស្ដាំក៏ចាប់ផ្ដើមឆាឆិលឆុលឆិលឆុលហ្នឹងហើយក៏ជាមួយនឹងទឹកអំពៅទឹកត្រឡាចយើងនឹងឯងបងប្អូនហ្នឹងហើយដល់ពេលបន្ទាប់ពីទឹកត្រឡាចទឹកអំពៅហើយហើយក៏យើងមិនរកកន្លែងរៀងរៀងខ្លួនអញ្ចឹងនៅសល់ប្រហែលនេះគាត់ផ្ញើទុកចាហើយដល់ពេលគាត់តាផ្ញើទុកគឺនឹងខ្ញុំថាមិនដឹងទុកយ៉ាងម៉េចទេមានត្រាក់ក្នុងទូកកអញ្ចឹងគាត់គាត់ថា OK ដាក់ក្នុងទូកកក៏បានដែរចាំព្រឹកឡើងខ្ញុំគាត់មកយកស្រាប់តែព្រឹកឡើងដឹងមិនបានថាព្រឹកឡើងខ្ញុំទទួលទូរស័ព្ទរឿងកែបទេបងប្អូនចាព្រឹកឡើងគាត់ call មកថាអូអូនអើយជួយអឺប្រឡាត់ឲ្យបងឲ្យហើយហើយផងមកទៅដល់បងយកមកធ្វើម្ហូបប្រៅអញ្ចឹងណា OK អូប្រឡាត់ឲ្យទៀតមកអែមចាថាភ្ញៀវពេញចិត្តយ៉ាងណាគឺធ្វើជូនយ៉ាងនោះអញ្ចឹងណាបងប្អូនចាចង់បានរស់រស់ចង់បានស្លាប់ស្លាប់ចង់បានធ្វើហើយធ្វើហើយអញ្ចឹងណាបងប្អូនប៉ុន្តែកែបនេះគឺគាត់ថ្លឹងហើយចាគាត់ឲ្យលុយរួចហើយតែគាត់គាត់តែពឹងឲ្យជួយប្រឡាត់ឲ្យអញ្ចឹងណាចាអញ្ចឹងអ្នកលក់នេះអត់បងអងយូរទេចាយកមកដាក់ឲ្យទុនបន្តិចមកគឺចាប់ផ្ដើមប្រឡាត់ចាទុកឲ្យភ្ញៀវហើយបងប្អូនចាអញ្ចឹងកែបរបស់យើងនៅសល់តិចតួចទេបងប្អូនចានៅសល់តិចតួចណាស់បងប្អូនចាបើសិនជាបងប្អូនចង់ញ៉ាំចាអាច call តាមចាអាចតាក់ទងតាម chat ឬក៏មកដល់ទីតាំងផ្ទាល់ណាបងប្អូនចាមានຂ្នាតសម្រាប់ឲ្យបងប្អូនជ្រើសចាតែវាសល់តិចដែរបងប្អូនហើយចាសល់5គីឡូ6គីឡូអីចឹងណាបងប្អូនចាហើយតម្លៃធូរថ្លៃសមរម្យចាបងប្អូនទៀបជាងទីផ្សារចឹងណាអរគុណបើចង់ញ៉ាំកែបកុំភ្លេចណា chat ចូលឬក៏មកដល់កន្លែងក៏បាន OK អរគុណច្រើន។